ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃអាទិត្យ12ខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី12ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅគណៈបកសង្គ្រោះជាតិធ្វើពហិការមិនចូលប្រជុំសភាអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលលោកអ្នកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិនាថ្ងៃអាទិត្យទី12ខែកក្កដាឆ្នាំ2015នេះបានប្រកាសជំហរថាដំណាងរាជខ្លួនទាំង55អ្នកនឹងមិនចូលប្រជុំសភាពេញអង្គដើម្បីអនុម័តច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនាថ្ងៃស្អែកទី13ខែកក្កដានេះឡើយនេះបើតាមសេចក្តីថ្លែងការណ៍គណៈបកសង្គ្រោះជាតិដែលបានចេញផ្សាយនៅថ្ងៃនេះសេចក្តីថ្លែងការណ៍ដដែលនោះបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមានការសោកស្ដាយយ៉ាងក្រៃលែងចំពោះដំណើរការប្រញាប់ប្រញាល់របស់រដ្ឋសភាក្នុងការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដ៏ចម្រូងចម្រាសដែលមិនផ្ដល់ឱកាសពីគ្រោះយោបល់ពេញលេញនិងប្រកបដោយអត្ថន័យពីគ្រប់ភាគីពាក់ព័ន្ធគណៈបកសង្គ្រោះជាតិមានការខកចិត្តយ៉ាងខ្លាំងចំពោះការមិនទទួលយកគំនិតយោបល់សំខាន់ៗស្ទើរតែទាំងស្រុងរបស់គណៈបកជំទាស់និងអង្គការសង្គមស៊ីវិលជាតិអន្តរជាតិដើម្បីកែសម្រួលសេចក្តីព្រាងច្បាប់នេះឲ្យមានភាពប្រសើរដែលអាចទទួលយកបានទាំងអស់គ្នាដូច្នេះជំហររបស់គណៈបកសង្គ្រោះជាតិគឺមិនគាំទ្រឲ្យមានច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងដំណាក់កាលបច្ចុប្បន្ននេះទេហើយសូមអំពាវនាវដល់រដ្ឋាភិបាលឲ្យដកឃ្លាទៅពិចារណាឡើងវិញក្នុងការកែសម្រួលសេចក្តីព្រាងច្បាប់នេះឲ្យមានការចូលរួមពេញលេញនិងសូមអំពាវនាវឲ្យរដ្ឋសភាជាតិទម្លាក់ចោលការអនុម័តសេចក្តីព្រាងច្បាប់នេះតែម្ដងគណៈបកសង្គ្រោះជាតិនៅតាមប្រកាន់យកវប្បធម៌សន្តិនិកជាមួយនឹងរដ្ឋាភិបាលជាមួយគណៈបកដែលមានសម្លេងភាគច្រើនក្នុងរដ្ឋសភានិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់នៅគ្រប់កម្រិតដើម្បីកែលម្អសេចក្តីព្រាងច្បាប់នេះក្នុងលក្ខខណ្ឌដែលអាចទទួលយកបានទាំងអស់គ្នាមុនដាក់ស្នើទៅអនុម័តក្នុងកិច្ចប្រជុំសភាពេញអង្គជុំវិញសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះដែរសភាសហភាពអឺរ៉ុបកាលពីថ្ងៃទី8ខែកក្កដាកន្លងទៅនេះក៏បានគម្រាមផ្តាច់ជំនួយពីកម្ពុជារហូតដល់700លានដុល្លារសម្រាប់ថវិកាប្រចាំឆ្នាំលើគម្រោងអភិវឌ្ឍនានាបើរដ្ឋាភិបាលមិនទម្លាក់ចោលច្បាប់គ្រប់គ្រងអង្គការនិងច្បាប់សហជីពខណៈសង្គមស៊ីវិលកំពុងបោកយុទ្ធនាការប្រឆាំងនឹងច្បាប់នេះយ៉ាងខ្លាំងក្លាគណៈបកសង្គ្រោះជាតិបើកការិយាល័យទទួលវិភាគទានទូរទស្សន៍នៅខេត្តសៀមរាបលោកអ្នកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2015កន្លងទៅថ្មីនេះបានបើកការិយាល័យថ្មីមួយទៀតដើម្បីទទួលវិភាគទានជួយត្រួតត្រងទូរទស្សន៍ព្រះអាទិត្យនៅភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបខាងក្រោយវត្តថ្មីចិត្តសាលាសង្កាត់គោកចកនេះបើតាមការឲ្យដឹងពីទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកសំរាស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលបានចុះផ្សាយកាលពីម្សិលមិញបើតាមគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាគណៈបកខ្លួននៅបើកការិយាល័យទទួលវិភាគទានសម្រាប់ត្រួតត្រងទូរទស្សន៍ព្រះអាទិត្យថ្មីចំនួន16ខេត្តបន្ថែមទៀតសូមបញ្ជាក់ថារហូតមកដល់ថ្ងៃសៅរ៍ម្សិលមិញនេះគណៈបកសង្គ្រោះជាតិទទួលបានវិភាគទានជាថវិកាចំនួន 282,918 ដុល្លារអាមេរិកនិង 107,746,700 រៀលលោកសំរាស៊ីទាមទារចូលរួមដោះស្រាយបញ្ហាព្រំដែនជាមួយរដ្ឋាភិបាល
តាមការចុះផ្សាយរបស់គេហទំព័រអសិសរ័យបានលើកឡើងឲ្យដឹងតាមរយៈលោកសំរងស៊ីប្រធានគណៈបក្សរដ្ឋាភិបាលទាមទារឲ្យរដ្ឋាភិបាលដាក់បញ្ចូលគណៈបក្សសង្គ្រោះជាតិនិងសង្គមស៊ីវិលចូលរួមដោះស្រាយបញ្ហាព្រំដែនកម្ពុជាវៀតណាមផ្ដាល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មាននៅថ្ងៃទី11ខែកក្កដាប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិយាយថាបញ្ហាព្រំដែនលូត្រាខ្មែររួមគ្នាទើបអាចដោះស្រាយបានទោះយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលលើកឡើងថាបបប្រជាឆាំងចង់ចូលរួមធ្វើការងារលូត្រាគណៈបកប្រជាឆាំងចូលរួមធ្វើជារដ្ឋាភិបាលចម្រុះជាមួយនឹងគណៈបកប្រជាជនកម្ពុជាលោកសំរងស៊ីលើកឡើងថាបញ្ហាព្រំដែនមិនមែនជារឿងរបស់រដ្ឋាភិបាលរបស់គណៈបកកាន់អំណាចទេប៉ុន្តែគឺជារឿងរបស់ខ្មែរទាំងអស់គ្នាគេហទំព័រអាស៊ីសេរីដដែលនេះក៏បានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីថ្លែងថារឿងព្រំដែនបានមានតែរដ្ឋាភិបាលធ្វើការងារនេះមិនគ្រប់គ្រាន់ទេគឺទាមទារមានការចូលរួមពីមជ្ឈដ្ឋានផ្សេងៗតកតងទៅនឹងរឿងព្រំដែននេះដែរលោកសំរងស៊ីចង់ឃើញរដ្ឋាភិបាលយកផែនទីទៅដោះស្រាយបញ្ហាជាមួយនឹងប្រទេសវៀតណាមជាផែនទីដំកល់ទុកនៅអង្គការសហប្រជាជាតិហើយផែនទីនោះចម្លងតាមប្រព័ន្ធអេឡិចត្រូនិកកាលពីថ្ងៃទី6ខែកក្កដារដ្ឋាភិបាលកម្ពុជាស្នើសុំផែនទីពីអង្គការសហប្រជាជាតិដើម្បីដោះស្រាយបញ្ហាព្រំដែនកម្ពុជាវៀតណាមរឿងព្រំដែននេះធ្វើឲ្យប្រធានគណៈបក្សសង្គ្រោះជាតិទិញផែនទីពីប្រទេសបារាំងដោយសំអាងថាមានខ្នាត1លើ100ពាន់ជាផែនទីគ្របដណ្ដប់តាមព្រំដែនប្រទេសកម្ពុជាវៀតណាមប៉ុន្តែលោកសំរងស៊ីប្រាប់ថាលោកមិនទាន់យកផែនទីទៅនិយាយជាមួយនឹងលោកហ៊ុនសែននៅឡើយទេសូមរំលឹកថាបញ្ហាព្រំដែនកម្ពុជាវៀតណាមផ្ទុះឡើងជាថ្មីនៅរយៈពេលចុងក្រោយនេះបន្ទាប់ពីដំណើររាជគណៈបក្សសង្គ្រោះជាតិចុះទៅតំបន់ព្រំដែនអង្កេតឃើញប្រទេសវៀតណាមរំលោភដែនដីកម្ពុជាប្រទេសទាំងពីរបានជួបប្រជុំស្វែងរកដំណោះស្រាយជាលទ្ធផលភាគីកម្ពុជាអះអាងថាភាគីវៀតណាមសន្យាលុបស្រះទឹកចំនួន3ក្នុងខេត្តរតនគិរីនិងផ្អាកការសាងសង់សំណង់រឹងមាំនិងផ្លូវតាមព្រំដែនក្នុងខេត្តស្វាយរៀងកម្ពុជាបដិញ្ញាពង្រឹងចំណងយោធាជាមួយចិនក្នុងពេលមានបញ្ហាព្រំដែនជាមួយវៀតណាមព័ត៌មានមួយទៀតពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាប្រទេសកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនបដិញ្ញាថានឹងពង្រឹងចំណងយោធានិងកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រដទៃទៀតរវាងប្រទេសទាំងពីរការប្រកាសបដិញ្ញាបែបនេះធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបាញ់ទៅកាន់ប្រទេសចិនដែលកម្ពុជាចាត់ទុកថាជាមហាមិត្តមួយដ៏សំខាន់របស់ខ្លួនកម្ពុជាចិននឹងបន្តគាំទ្រគ្នាទៅវិញទៅមកលើបញ្ហាសំខាន់សំខាន់ដែលជាផលប្រយោជន៍ស្នូលរបស់ប្រទេសទាំងពីរនេះគឺជាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ការពារជាតិកម្ពុជាចិនហើយដែលត្រូវបានបណ្ដាញសារព័ត៌មានចិនឈ្មោះស៊ីនហួរដកស្រង់មកចុះផ្សាយកាលពីថ្ងៃទី10ខែកក្កដាបណ្ដាញសារព័ត៌មានចិនស៊ីនហួរលើកឡើងថានៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបាញ់ជាមួយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិចិនលោកចាងវ៉ាន់ឈួននិងអនុប្រធានគណៈកម្មការយោធាមជ្ឈមចិនលោកស៊ូជីលៀងថ្នាក់ដឹកនាំយោធាប្រទេសទាំងពីរបដិញ្ញាផ្ដល់ការគាំទ្រគ្នាពេញទំហឹងទៅលើបញ្ហាអធិបតេយ្យភាពសន្តិសុខនិងការអភិវឌ្ឍពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងរួមគ្នាដោះស្រាយបញ្ហាប្រឈមជាមួយគ្នាថ្នាក់ដឹកនាំយោធាប្រទេសទាំងពីរដែលចាត់ទុកទំនាក់ទំនងរវាងកម្ពុជាចិនថាជាទំនាក់ទំនងប្រវត្តិសាស្ត្រនោះក៏បានបដិញ្ញាលើកកម្ពស់ទំនុកចិត្តនយោបាយគ្នាទៅវិញទៅមកបង្កើនកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចប្រកបដោយភាពឈ្នះឈ្នះជាមួយគ្នា
បើទោះជារដ្ឋាភិបាលកម្ពុជាចាត់ទុកដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំយោធាកម្ពុជាទៅកាន់ប្រទេសចិននៅពេលនេះថាជាដំណើរទស្សនកិច្ចធម្មតាក៏ដោយប៉ុន្តែដំណើរទស្សនកិច្ចនេះធ្វើឡើងចំពេលដែលវៀតណាមកំពុងរំលោភបំពានចូលក្នុងបរិណភាពទឹកដីប្រទេសកម្ពុជានៅតាមតំបន់ព្រំដែនរហូតដល់កម្ពុជាបានធ្វើកំណត់ទូតជាបន្តបន្ទាប់ឲ្យវៀតណាមបញ្ឈប់សកម្មភាពរំលោភបំពានរបស់ខ្លួនលើពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះថែមទាំងបានផ្ញើលិខិតទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនដើម្បីខ្ចីផែនទីដើមទាំងអស់ដែលកម្ពុជាបានតម្កល់ទុកនៅអង្គការសហប្រជាជាតិកាលពីឆ្នាំ1964មកប្រើប្រាស់ដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលកម្ពុជាកំពុងប្រើប្រាស់សម្រាប់កំណត់ព្រំដែនគោកនិងព្រំដែនទឹកជាមួយនឹងប្រទេសជិតខាងគេហទំព័រអសិសារ៉េដដានេះក៏បានបង្ហាញឲ្យដឹងតាមរយៈអ្នកវិភាគនយោបាយអេក្រិចលោកបណ្ឌិតសុកទូចក៏សម្គាល់ថាវាជារឿងធម្មតារបស់ប្រទេសតូចហើយខ្សោយក្នុងការរត់រកប្រទេសធំហើយខ្លាំងនៅពេលដែលខ្លួនមានបញ្ហាជាមួយប្រទេសដែលខ្លាំងជាងខ្លួនលោកថានេះគឺជានយោបាយនៅក្នុងទំនាក់ទំនងអន្តរជាតិដើម្បីពង្រឹងខ្លួនឯងឲ្យមានតុល្យភាពជាមួយនឹងគូភាគីលោកថាបើកម្ពុជាមិនស្វែងរកតុល្យភាពអំណាចទេនៅប្រទេសជិតខាងដែលខ្លាំងជាងកម្ពុជានៅតែបន្តមើងងាយនិងរំលោភបំពានមកលើកម្ពុជាចំណែកអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយ៉ែមពេញរិទ្ធវិញមានប្រសាសន៍ថាគណៈបក្សសង្គ្រោះជាតិគ្រប់គ្រងនៅចំណងមិត្តភាពរវាងកម្ពុជាជាមួយនឹងប្រទេសមហាអំណាចនានានៅលើពិភពលោកមិនថាចិនឬប្រទេសណាផ្សេងទៀតឡើយឲ្យតែទំនាក់ទំនងនោះវាផ្ដល់ផលប្រយោជន៍ដល់ប្រទេសកម្ពុជាលោកបន្តថាក្នុងបរិបទប្រទេសកម្ពុជាការធ្វើនយោបាយការទូតដើម្បីធ្វើឲ្យប្រទេសមហាអំណាចទាំង5ដែលជាសមាជិកអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិយកចិត្តទុកដាក់លើកម្ពុជាគឺជារឿងសំខាន់បច្ចុប្បន្នចិនគឺជាប្រទេសផ្ដល់ជំនួយដ៏ធំបំផុតមួយសម្រាប់ការអភិវឌ្ឍប្រទេសកម្ពុជាហើយក៏ជាប្រទេសផ្ដល់ជំនួយយោធាធំជាងគេបំផុតរបស់កម្ពុជាផងដែរចំណែកកម្ពុជាវិញគឺជាអ្នកគ្រប់គ្រងដ៏រឹងមាំនៃគោលនយោបាយចិនតែមួយរដ្ឋាភិបាលកម្ពុជាក៏តែងបានបង្ហាញជំហរនៅខាងចិននៅក្នុងចំនួនដែនកោះក្នុងសមុទ្រចិនខាងត្បូងជាមួយនឹងប្រទេសវៀតណាមនិងប្រទេសមួយចំនួនទៀតនៅក្នុងសមាគមអាស៊ានរដ្ឋាភិបាលគូអនុម័តច្បាប់កាស៊ីណូប្រសាជាងគិតគូដោយតក់ក្រហល់ក្នុងការបង្កើតឲ្យមានច្បាប់គ្រប់គ្រងអង្គការសមាគមនេះគឺជាការលើកឡើងរបស់លោកហូវាន់អ្នកដំណើររៀងមកពីគណៈបក្សសង្គ្រោះជាតិដោយយោងតាមគេហទំព័រមនោរមបានចុះផ្សាយឲ្យដឹងកាលពីពេលថ្មីៗនេះកាស៊ីណូដែលកំពុងកើតឡើងប្រងព្រឹត្តក្នុងប្រទេសកម្ពុជាពិសេសនៅតាមបណ្ដាព្រំដែននៅមិនទាន់មានច្បាប់គ្រប់គ្រងនៅឡើយតែផ្ទុយទៅវិញសេចក្តីព្រាងច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលដ៏ចម្រុងចម្រាស់កំពុងរងការរិះគន់ថាត្រូវបានរដ្ឋាភិបាលផ្ដល់អធិភាពខ្លាំងជាងច្បាប់គ្រប់គ្រងកាស៊ីណូទៅវិញគេហទំព័រមនោរម្យដ៏ដែរនេះក៏បានលើកឡើងឲ្យដឹងតាមរយៈលោកហូវាន់ប្រធានគណៈកម្មការទី10នៃរដ្ឋសភានិងជាដំណើររៀងមកពីគណៈបក្សសង្គ្រោះជាតិបានថ្លែងថាចំពោះសេចក្តីព្រាងច្បាប់ស្តីពីអង្គការនិងសមាគមនេះនៅមិនទាន់ដល់ពេលឬចាំបាច់នឹងប្រញាប់អនុម័តនោះឡើយលោកថាបើទោះជា10ឆ្នាំទៀតទើបអនុម័តនោះក៏វាមិនហួសពេលដែរលោកបន្តថាតែអ្វីដែលគួរយកចិត្តទុកដាក់និងគិតគូរដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋនោះរដ្ឋាភិបាលត្រូវចាប់អារម្មណ៍បង្កើតឲ្យមានច្បាប់គ្រប់គ្រងលើកាស៊ីណូវាប្រសើរជាងតំណាងរាជមណ្ឌលភ្នំពេញរូបនេះបានបន្តថាតួយ៉ាងកាស៊ីណូដែលកំពុងរីកដុះដាលនៅកម្ពុជាពិសេសតាមបណ្ដាព្រំដែននោះនៅមិនទាន់មានច្បាប់គ្រប់គ្រងហើយកម្ពុជាក៏កំពុងខាតបង់និងបាត់ចំណូលជាច្រើនពីការបង្កើតកាស៊ីណូនោះដោយគ្មានច្បាប់ទម្លាប់ដែរចំពោះច្បាប់ដើម្បីគ្រប់គ្រងអង្គការសង្គមស៊ីវិលនេះវិញមិនត្រូវបានលោកហូវាន់អះអាងគ្រប់គ្រងឡើយ
លោកបានអះអាងថានោះដោយសារតែច្បាប់នេះត្រូវបានរៀបរៀងឡើងដោយមិនគោរពច្បាប់រដ្ឋធម្មនុញ្ញនិងបំបិទសិទ្ធិសេរីភាពក្នុងសកម្មភាពសង្គមរបស់ប្រជាពលរដ្ឋលោកនៅតែស្នើឲ្យរដ្ឋសភាកែប្រែមាត្រាមួយចំនួននិងទទួលយកអនុសាសន៍សង្គមស៊ីវិលទៅបញ្ចូលក្នុងច្បាប់នោះជាចាំបាច់តើអាចរមមុខអ្នកទទួលខុសត្រូវលើការកាប់បំផ្លាញព្រៃឈើនៅតំបន់អូសានជាតិវីរៈជ័យឃើញដែរឬទេក្រឡេកមកកាន់គេហទំព័រដើមត្នោតបានចប់ផ្សាយដឹងថាបន្ទាប់ពីអ្នកដំណើររាជគណៈបកសងគ្រូជាតិជាង20រូបពិនិត្យឃើញថាមានសកម្មភាពកាប់បំផ្លាញព្រៃឈើយ៉ាងអនាធិបតេយ្យនៅអូសានជាតិវីរៈជ័យតំបន់កន្ទុយនេះស្ថិតនៅក្នុងស្រុកតាវែងខេត្តរតនគិរីបង្កដោយក្រុមហ៊ុនអុកញ៉ាទ្រីភាពនិងក្រុមហ៊ុនអុកញ៉ាអានម៉ារ៉ាឌីនិងបានចេញលិខិតផ្លូវការកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2015ជំរាបជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានីតិកាលទី5ស្នើសុំឲ្យមានការបញ្ឈប់ជាបន្ទាន់ក្រុមហ៊ុនទ្រីភិបនិងក្រុមហ៊ុនអានម៉ារ៉ាឌីដែលកំពុងធ្វើអាជីវកម្មកាប់បំផ្លាញព្រៃឈើនៅក្នុងភូមិសាស្ត្រឧស្សាហជាតិវីរៈជ័យតំបន់កន្ទុយនេះស្ថិតនៅក្នុងស្រុកតាវែងខេត្តរតនគិរីរួចមកគឺនៅថ្ងៃទី8ខែកក្កដាឆ្នាំ2015ដល់ដែរនេះដែរស្រាប់តែក្រុមហ៊ុនទ្រីភិប Import Export ដែលមានលោកទ្រីភិបជានាយកក្រុមហ៊ុនបានចេញសេចក្តីប្រកាសព័ត៌មានមួយច្រានចោលទៅនឹងការចោទប្រកាន់របស់អ្នកដំណើររាជគណៈបកសង្គ្រោះជាតិគណៈលោកហ៊ុនសែនហៅថាបរោះខ្លាំងនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមិនទាន់បានចាត់វិធានការឆ្លើយតបទៅនឹងសំណើរបស់ក្រុមអ្នកដំណើររាជនៅឡើយជាមួយនឹងការច្រានចោលចំពោះការចោទប្រកាន់របស់ក្រុមអ្នកដំណើររាជគណៈបកសង្គ្រោះជាតិដែលបានប្រទះឃើញក្រុមហ៊ុនរបស់លោកទ្រីភិបនិងក្រុមហ៊ុនរបស់លោកអានម៉ារ៉ាឌីកំពុងធ្វើអាជីវកម្មកាប់បំផ្លាញនិងដឹកជញ្ជូនឈើយ៉ាងអនាធិបតេយ្យនៅតំបន់អូសានជាតិវីរៈជ័យនោះក្រុមហ៊ុនទ្រីភិប Import Export បានលើកហេតុផលថាទីតាំងដីសម្បត្តិវិនិយោគអភិវឌ្ឍដំណាំកសិឧស្សាហកម្មកៅស៊ូចំនួន2កន្លែងនៅតំបន់អូសានជាតិវីរៈជ័យដែលក្រុមហ៊ុនធ្លាប់ទទួលបានសិទ្ធិវិនិយោគពីរាជរដ្ឋាភិបាលកម្ពុជាកន្លងមកក្រុមហ៊ុនបានប្រគល់ដីសម្បត្តិជូនទៅរាជរដ្ឋាភិបាលវិញហើយដោយមានបញ្ជាក់នៅក្នុងស្មារតីលិខិតលេខ1769 សជណចុះថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2013របស់ទីស្តីការគណៈរដ្ឋមន្ត្រីពលគឺក្រុមហ៊ុនមិនមានធ្វើសកម្មភាពអ្វីនៅលើទីតាំងដីនៅតំបន់អូសានជីវរៈជ័យឡើយគេហទំព័រដើមថ្នោតដដែលនេះក៏បានលើកឡើងឲ្យដឹងតាមរយៈក្រុមអ្នកឃ្លាំមើលឧក្រិដ្ឋកម្មព្រៃឈើនៅកម្ពុជាបានលើកឡើងថាជាការពុតព្រៃឈើនៅតំបន់កន្ទុយនេះនៃអូសានជាតិវីរៈជ័យខេត្តរតនគិរីគឺមានការកាប់បំផ្លាញយ៉ាងរង្គាលដោយមានការពាក់ព័ន្ធទៅនឹងក្រុមហ៊ុនវៀតណាមទៀតផងចាប់តាំងពីមុនឆ្នាំ2000មកម្ល៉េះដោយឡែកក្រុមហ៊ុនទ្រីភិប Import Export និងក្រុមហ៊ុន MDS ថ្មដា SEZ ជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន MDS Groupគ្រប់គ្រងដោយលោកអុកញ៉ាទ្រីភិបធ្លាប់មានតំណែងតំណងយ៉ាងជិតស្និទ្ធជាមួយនឹងក្រុមហ៊ុនវៀតណាមឈ្មោះ Hoang Anyalai Company ដូច្នេះក្រុមហ៊ុនវៀតណាមឈ្មោះ Hoang Anyalai និងក្រុមហ៊ុនលោកទ្រីភិបត្រូវបានគេសង្ស័យយ៉ាងខ្លាំងថាមានការពាក់ព័ន្ធទៅនឹងសកម្មភាពកាប់បំផ្លាញព្រៃឈើនៅតំបន់អូសានជីតវីរៈជ័យខេត្តរតនគិរីរួចហើយប្រាល្បិចប្រកោដីសម្បត្តិដែលខ្លួនទទួលបានឲ្យទៅរត់វិញលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរស់សមារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិអាមេរិកប្រលះថៃមួយប្រាវរឿងផ្គាប់ចិត្តចិនបញ្ជូនក្រុមអ៊ុយហ្គោទៅស្រុកវិញងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយដឹងថា
ការសម្រេចចិត្តរបស់ក្រុងបាងកកដោយបញ្ជូនក្រុមជនជាតិអ៊ុយហ្គោជិត100នាក់ទៅស្រុកចិនវិញនោះបានបង្កការខឹងសម្បារដល់ក្រុងវ៉ាស៊ីនតោននិងស្ថាប័នសិទ្ធិមនុស្សអន្តរជាតិជាខ្លាំងអាមេរិកកោតទោសថៃដែលជាសម្ព័ន្ធមិត្តចាស់ដោយមិនស្ទាក់ស្ទើរឡើយដោយហៅការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុងបាងកកថាជាទង្វើងងើលដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរគេបារម្ភថាជនជាតិអ៊ីស្លាមភាគតិចនេះនឹងត្រូវរងទុក្ខបុកម្នេញសារជាថ្មីក្រោយត្រឡប់ទៅស្រុកវិញក្រសួងការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងប្រលះរបស់សឹកក្រុងបាងកក 100% ជំវិញការផ្គាប់ចិត្តក្រុងប៉េកាំងដែលបញ្ជូនក្រុមជនជាតិភៀតតិចអ៊ុយហ្គោជិត100នាក់ដែលសុំសិទ្ធិជ្រកកោននៅថៃទៅចិនវិញអាចថាជារឿងថ្មីទៀតដែលអាមេរិកថ្កោលទោសថៃឥតសំចៃដៃចាប់តាំងពីរដ្ឋប្រហារឥតបង្ហូរឈាមកើតឡើងនៅថៃការបញ្ជូនជនជាតិភៀតតិចចិនទៅស្រុកវិញនេះជាបញ្ហានយោបាយច្រើននេះក៏ព្រោះតែរបបយោធាថៃកំពុងព្យាយាមសាងទំនាក់ទំនងឲ្យល្អប្រសើរជាមួយនឹងក្រុងប៉េកាំងលើគ្រប់វិស័យសូមបញ្ជាក់បន្តិចដែរថាដោយសារបញ្ជូនប្រជាពលរដ្ឋអ៊ុយហ្គោទៅចិនវិញបានបញ្ឆេះកំហឹងប្រជាជនទួគីឲ្យប្រើប្រាស់ហិង្សាវាយកំទេចស្ថានកុងស៊ុលថៃប្រចាំក្រុងអ៊ីស្តង់ប៊ូលផងដែរក្នុងសេចក្តីថ្លែងការណ៍ក្រសួងការបរទេសអាមេរិកម្សិលមិញមិញនេះបានហៅការសម្រេចចិត្តរបស់រដ្ឋាភិបាលថៃថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរព្រោះថៃមានកាតព្វកិច្ចផ្តល់ជំរកនិងផ្តល់ទីស្នាក់អាស្រ័យដល់បណ្ដាក្រុមប្រជាជនដែលរងទុក្ខវេទនាឬងាយរងគ្រោះដែលសុំសិទ្ធិជ្រកកោននៅថៃគេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងទៀតថាវាប្រកាសណាស់ថាក្រុមជនជាតិភៀតតិចអ៊ីស្លាមជិត100នាក់ដែលត្រូវអាជ្ញាធរថៃបញ្ជូនទៅចិនវិញនោះនឹងអាចប្រឈមមុខនឹងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរក្រុងប៉េកាំងក្នុងសេចក្តីថ្លែងការណ៍ដដែលអាមេរិកបានស្នើឲ្យថៃបញ្ឈប់សកម្មភាពចាប់បង្ខំប្រជាជនអ៊ុយហ្គោទៅចិនវិញដោយគោរពតាមលិខិតបទដ្ឋានអន្តរជាតិតាក់ទងនឹងសិទ្ធិមនុស្សនិងច្បាប់មនុស្សធម៌អន្តរជាតិផងដែរក្រៅពីថ្កោលទោសថៃក្រុងវ៉ាស៊ីនតោនក៏បានស្នើឲ្យអាជ្ញាធរចិនបញ្ឈប់គោលនយោបាយរើសអើងនិងធ្វើទុកបុកម្នេញក្រុមជនជាតិភៀតតិចដោយអនុវត្តតាមអ្វីដែលមានចែងនៅក្នុងច្បាប់អន្តរជាតិជាពិសេសសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សក្នុងអំឡុងបុណ្យសាសនារ៉ាម៉ាដនរដ្ឋាភិបាលចិនបានហាមប្រាមប្រជាជនអ៊ីស្លាមអ៊ុយហ្គោចំពោះការប្រតិបត្តិការតមអាហាររបស់ខ្លួនផងដែលនេះជាការរំលោភសិទ្ធិសេរីភាពសាសនាប្រជាជនអ៊ុយហ្គោរស់នៅភាគច្រើននៅតំបន់ស្វាយ័តស៊ីនជៀងហើយពួកគេរងការធ្វើទុកបុកម្នេញនិងរើសអើងពីសំណាក់ចិនចិនចោទប្រកាន់ថាក្រុមនេះព្យាយាមផ្តាច់ខ្លួនចេញពីការគ្រប់គ្រងរបស់ខ្លួនហើយចិនក៏ចោទប្រកាន់ក្រុមនេះថាមានជាប់ពាក់ព័ន្ធចលនាភេរវកម្មផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា